គំចេះតែហ៊ានចៅស្រីダイស្ឥតត្រូវមួយផ្លុតរបស់ព្រះអង្គចន្ទមុនីធ្វើឲ្យសម្ដេចក្របួចបានតែម្ដងដូចដែលព្រឹត្តិប័ត្របានដឹងហើយនៅភូមិ30ឃុំតាគ្រីស្រុកគំរៀងខេត្តបាត់ដំបងកាលពីថ្ងៃទី16ខែធ្នូឆ្នាំ2023កន្លងទៅម្សិលមិញនេះស្ត្រីមេញាដែលជាចៅダイស្ឥតតែងតែធ្វើសកម្មភាពលើពីដែលមានមនុស្សច្រើនកកក ជាពិសេសនៅពេលដែលឃើញប្រជាពលរដ្ឋបានស្រមរត់ទៅចង់ជួបប្រភ័ករបស់ព្រះអង្គចាន់មនីដែលបាននិមន្តមកសំដែងធម៌ទេសនានៅខេត្តបាត់ដំបងនោះជាក់ស្ដែងនៅក្នុងវីដេអូមួយចៅស្រីកំពុងតាដើកាត់ខណៈដែលព្រះអង្គចាន់មនីបាននិមន្តបောက်ផ្លិតទៅដល់ប្រជាពលរដ្ឋសតនោះចៅស្រីរូបនេះក៏បានដើរយ៉ាងលឿនអែបនឹងព្រះអង្គចាន់មនី អធិកម្មារចាប់មិនតวนក៏ពិតមែនប៉ុន្តែចៅស្រីមួយនេះត្រូវប្រាងចានមនីបកមួយផ្លាត់ដែលជាហេតុធ្វើឲ្យសមាជិកដឹងភ្លៀមថាជាចៅស្រីដៃស្ឥតដែលតែងតែទូសកម្មភាពលួចទ្រសម្បត្តិក៏ដូចជាវេហោប៉ៅរបស់ពរដ្ឋដែលបានអញ្ជើញទៅស្វះគុំក៏ដូចជាចង់ឃើញប្រភ័ក្ររបស់ប្រាងចានមនីនេះអាចនិយាយថាជាកម្មតនហានហើយដែលគ្រប់គ្នាគេទៅធ្វើប៉ុន អាយខ្លួនឯងវិញមិនបានទៅសន្សំប៉ុនបែរជាទៅសន្សំបាបហើយក៏នាំຕົកដល់ខ្លួនត្រូវសមត្ថកិច្ចគ្រប់បុយบ้านតែម្ដងដូច្នេះសូមបងប្អូនប្រជាពលរដ្ឋមេត្តាប្រងប្រយ័ត្នទាំងអស់គ្នាកុំឲ្យរឿងដែរយើងខំទៅសន្សំប៉ុនវានាំឲ្យយើងទទួលបាននៅឧបទ្ទហេតុសារីដោយសារការបាត់បង់ទ្រព្យសម្បត្តិផ្សេងផ្សេងដូច្នេះមានតែការប្រុងប្រយ័ត្នដល់ខ្លួនឯងជាពិសេស រឿងទុកដាក់លុយកាក់របស់របေါ်នឹងគឺថាទុកដាក់ដោយការប្រុងប្រយ័ត្នជាទីបំផុតព្រោះថាមានមនុស្សម្នាច្រើនណាស់នៅពេលដែលល្បីថាប្រាងចន្ទវនិនិមົນទៅកាន់ទីណាទីនោះគឺអ្នកចូលរូមដែលមកចង់ឃើញនិងចង់សុំបើជ័យពីប្រាងចន្ទវនិនោះគឺមានឆ្រានរាប់ពាន់រហូតដល់រាប់ម៉ឺនអ្នកទីផងហើយនេះក៏ជាឱកាសល្អសម្រាប់ពួកជួនទិជរិតដែលប្រព្រឹត្តនៅអង្គើអាក្រក អាចមានឱកាសប្រព្រឹត្តបម្រើផ្សេងៗតាមរយៈការវេហោប៉ៅក៏ដូចជាលោកចូលក្នុងក្រប وب យកទៅសំប្រយ័ត្នមួយចំនួនរបស់យើង